ជំរាបសួរបងប្អូនទាំងអស់គ្នាខ្ញុំជនជាតិខ្មែររស់នៅក្នុងប្រទេសហ្វាំងឡង់ហើយថ្ងៃនេះជាថ្ងៃអាទិត្យខ្ញុំមកព្រៃដើម្បីរកផ្សិតអញ្ចឹងណាបងប្អូនហើយសូមទោសផងបងប្អូនអើយ YouTube Channel របស់ខ្ញុំមិនទៅជាមានវីដេអូចប់ឡប់ទេដោយសារខ្ញុំចប់រវល់រៀនផងហើយយកមើលកូនតូចផងចឹងទៅពេលខ្លះក៏បានធ្វើជាវីដេអូទៅពេលខ្លះក៏មិនបានធ្វើអញ្ចឹងណាបងប្អូនហើយឥឡូវម៉ោងប្រហែលជា10:40នាទីចូលថ្ងៃត្រង់ណាបងប្អូនឥឡូវខ្ញុំជិះកង់ទៅកង់ខ្ញុំមកហើយខ្ញុំដាក់ចុះខ្ញុំជិះកង់មកព្រៃដើម្បីដកផ្សិតរៀងឆ្ងាយដែរបងប្អូនហើយព្រៃដែលខ្ញុំទៅនេះឆ្ងាយគួរសមណាស់បងប្អូនហើយខ្ញុំឈប់នេះដោយសារខ្ញុំឃើញផ្សិតលឿងនៅក្នុងប្រទេសហ្វាំងឡង់នេះគេហៅ cantharellus ហ៎បងប្អូនខ្ញុំឃើញវាដោះនៅកន្លែងដដែលរកផ្លូវនេះបងប្អូនឃើញហើយនេះដោយសារវាមានភ្លៀងបងប្អូនមួយអាទិត្យនេះភ្លៀងច្រើនថ្ងៃដែរ3 4ថ្ងៃឥឡូវវាចាប់ផ្ដើមដោះទៀតហើយនេះបងប្អូន2 3ដែរណានេះផ្សិតលឿងនេះឆ្ងាញ់បងប្អូនយើងយកធ្វើម្ហូបអីក៏បានដែរឆាស្ងោរហើយម្ហូបផ្សេងផ្សេងទៀតហើយពេលខ្លះខ្ញុំចូលចិត្តចៀនជាមួយពងមាន់ណាបងប្អូនចៀនដូចស្អំយើងអញ្ចឹងណាហើយបានប៉ុណ្្នឹងឯងបងប្អូនបានប៉ុណ្្នឹងឯងបងប្អូនដោះតិចដែរលមុនខ្ញុំឃើញអាម្ដុំនោះដោះរៀងច្រើនតែវាចុងរដូវហើយបងប្អូនអើយវាចាប់ផ្ដើមតិចហើយបងប្អូនឃើញមុខខ្ញុំក៏ដឹងដែរនេះឈិតឆតឈិតឆតហើយខ្ញុំពាក់អាវរៀងក្រាស់ណាបាត់ក្រាស់ទេទប់ល្ងាអត់កើតទេបងប្អូនអើយគ្រាន់តែពាក់ក្រាស់ប៉ុណ្្នឹងហើយខ្ញុំមើលខ្ញុំចង់ផ្ដាសាយឈិតឆតឈិតឆតដែរតិចទៀតហ្នឹងខ្ញុំជិះកង់ទៅព្រៃទៅរុំមើលអាផ្សិតធំធំហ៎នៅនេះគេហៅតាទីហើយចាំមើលមើលបានអត់បងប្អូនចាំតាមដានទាំងអស់គ្នាព្រោះឲ្យព្រៃហ្នឹងខ្ញុំទៅច្រើនដងហើយខ្ញុំគិតថាដូចជាមានដូចជាអត់មិនទេបងប្អូនអើយដឹងថាមានអត់ទេព្រោះអីខ្ញុំខានមកមួយអាទិត្យដែរហើយទៅឥឡូវទៅរមមើលទៀតព្រោះអីមួយអាទិត្យនេះវាភ្លៀងច្រើនខ្ញុំសង្ឃឹមថាវាមានដោះបន្តទៀតអញ្ចឹងណាតែតិចទៀតវាផុតរដូវអស់ហើយបងប្អូនអើយឆ្នាំនេះខ្ញុំក៏មិនសូវបានធ្វើវីដេអូច្រើនដែរបងប្អូនអើយដោយសារខ្ញុំរវល់អត់មានពេលហើយមិនមែនរវល់ធ្វើការដូចគេទេបងប្អូនអើយខ្ញុំរវល់មើលតកូននៅផ្ទះហើយឥឡូវខ្ញុំចូលរៀនចាប់ពីថ្ងៃទី26ខែ9មកហើយចឹងទៅក៏មិនសូវជាមានពេលឆ្លៀតបានឆ្លៀតឆ្លៀតមិនបានក៏អត់ដូចគ្នាបងប្អូនអើយសុំទោសផងអូបងប្អូនអើយឃើញសត្វដូចកញ្ជ្រោងឯនោះរត់តែខ្ញុំជាប់ដៃបាត់ហើយបានបាយកាមេរ៉ាទៅឥឡូវជិះតទៅព្រៃបងប្អូនចាំមើលទស្សនាទាំងអស់គ្នាតែខ្ញុំដកអាផ្សិតអតាត់នេះអាធំធំនឹងបានអត់ណាbye bye សិនបងប្អូននេះបងប្អូនអើយខ្ញុំឈប់កង់ហើយហើយខ្ញុំដើរចូលព្រៃដើម្បីមករកផ្សិតតាទីហ្នឹងបងប្អូនហើយតាមផ្លូវហ្នឹងមកផ្សិតលឿង3ហើយអាមិនដឹងថាមានឬក៏អត់ទេបងប្អូនអើយខ្ញុំខានមកដកមកទឹកហើយជួនកាលយើងមិនមកមានអ្នកផ្សេងគេមករដែរអញ្ចឹងណាបងប្អូនប៉ុន្តែអាខ្ញុំមកខាងនេះវាអត់សូវសបោអាផ្សិតនឹងដោះទេតែខ្ញុំចង់ដឹងថាវាមានអត់ចឹងខ្ញុំចិត្តទៅដើរមកអញ្ចឹងទៅណាហើយដើរព្រៃបងប្អូនរកផ្សិតរកអីហ្នឹងមិនមែនជាការងាយស្រួលមែនទេមិនមកដល់បុកយើងគាត់នៅចោះហើយផ្សិតដោះពេញនឹងណាបងប្អូនយើងត្រូវដើររវាពេលខ្លះក៏យើងជួបទៅពេលខ្លះក៏មិនជួបចឹងណាដំណើរផ្សងព្រេងរកផ្សិតហ្មងបងប្អូនប៉ុន្តែអាដើម blueberry នេះ blueberry ព្រៃសម្បូរណាស់បងប្អូនអើយស្រុកខ្ញុំសម្បូរ blueberry ព្រៃទៅត្រង់ណាក៏ជួបដែរគាត់ថាវាមានដោះច្រើនដោះតិចចឹងណាបងប្អូនលើដើរចូលមកអត់បានជួបមួយផងបងប្អូនអើយអាផ្សិតតាទីហ្នឹងវាបើនិយាយទៅវាស្តៀងផ្សិតក្លើមន់នៅស្រុកខ្មែរយើងណាសាច់វាប៉ុន្តែរសជាតិវាឆ្ងាញ់ជាងដោយសារវាលក្ខណៈដុះធម្មជាតិអញ្ចឹងណាបើផ្សិតក្លើមន់នៅស្រុកខ្មែរយើងគេប្រើបច្ចេកទេសបដោះហ៎។ ហើយអានេះវាដុះតាមបែបធម្មជាតិតែសាច់អីពេលចិត្តទៅដូចគ្នាអញ្ចឹងបងប្អូនណាធំធំណាហើយវាមិនមែនមានតែមួយប្រភេទហ្នឹងទេអាប្រភេទតាត់ទីហ្នឹងវាមានផ្សេងផ្សេងគ្នា3 4 5ប្រភេទអញ្ចឹងណាបងប្អូនតែមួយប្រភេទហ្នឹងសាច់វាស្តៀងអាផ្សិតភ្លើមន់យើងនឹងឯងបងប្អូនខ្ញុំគិតថាមានគេមករោដែរបងប្អូនគេដកឲ្យគេចិត្តចោលនេះវាខូចមើលមិនតាន់ជួបមួយផងបងប្អូនអើយដើរពីនាទីជាងហើយនេះឃើញទេបងប្អូនអានេះអាមួយប្រភេទទៀតពោវារៀងទៅក្រូចបងប្អូនហើយពេលដែលយើងចិត្តទៅសាច់វារៀងមានចិត្តល្អិលល្អិលដូចប្រទាលកតុយកពើអញ្ចឹងអាភាពល្អិលរបស់វាហ្នឹងណាបងប្អូនមកមើលនេះដើរមកលៀនដាតដែរព្រៃនេះមុនដំបូងក៏ខ្ញុំអត់សូវហ៊ានដើរមកបងប្អូនខ្ញុំអត់សូវស្គាល់តែក្រោយពីខ្ញុំដើរមករយៈច្រើនដងអញ្ចឹងទៅខ្ញុំក៏ចាប់ដើមស្គាល់យើងដឹងផ្លូវខាងណាខាងណីច្បាស់អញ្ចឹងខ្ញុំអត់សូវបារម្ភទេហើយមានគេដើរហាត់ប្រានហាត់អីបងប្អូនព្រៃនេះវាជិតក្រុងណាស់ជីកង់មកប្រហែលជា10នាទីជាងអញ្ចឹងណាបងប្អូនតែអាកាសធាតុមិនអំណោយផលទេបងប្អូនហើយរត់ទៅចង់ភ្លៀងតែភ្លៀងរត់ទៅវិញមើលដើរមកយូរហើយអត់ជួបមួយផងចឹងចាំទស្សនាពេលណាដែលខ្ញុំជួបខ្ញុំថតជូនបងប្អូនមើលផ្សិតដែលខ្ញុំរកបានហ្នឹងតែឥឡូវតាមជួបទេបងប្អូនណាតែដើរត្រឡប់ទៅវិញតែខាងនោះខាងនេះវាអត់ទៅសបោកំសត់ណាស់បងប្អូនអើយទៅព្រៃមិញខាងនោះអត់ជួបផងហើយឃើញតែស្នាមដែលគេកាត់អាចាស់ចាស់ចោលហើយមកព្រៃខាងនេះក៏អញ្ចឹងឃើញស្នាមគេកាត់អាចាស់ចាស់ចោលដែរចឹងមានន័យថាមានអ្នកគេមកដកផ្សិតមុនយើងអញ្ចឹងណាអត់តាន់ជួបមួយទេបងប្អូនណាផ្សិតតាតិចធំធំហ្នឹងដឹងបានឬក៏អត់ទេថ្ងៃហ្នឹងសង្ស័យអត់ច្រើនជាងហើយបើមកឃើញតែស្នាមគេកាត់សិតអាខូចចោលហើយណាទុំសតហ្នឹងថ្ងៃហ្នឹងអញ្ចឹងមើលទៅអត់បានសិតទៅផ្ទះវិញទេមេឃមកនៅក្នុងធាតុអាកាសឧតុនិយមអត់ដាក់ភ្លៀងទេប៉ុន្តែមេឃដោយអត់អំណោយផលសោះបងប្អូនណាទុំអ៊ូអាប់យកគ្នាហ្មងដូចឃើញមួយបងប្អូនអូមែនហើយច្មោះខ្ញុំឡើងឈិតឆតហើយនេះអត់តាន់ជួបសិតមួយសោះហ្មងបងប្អូនអើយអូនឃើញអត់នេះគេដកទុកចោលវាចាស់អញ្ចឹងមានន័យថាគេមកដកបាត់ហើយបងប្អូនអើយអត់មានអត់ទៅសបោព្រោះអីខ្ញុំខានមកមួយអាទិត្យហើយណាឃើញអានោះផ្ងាដៃផ្ងាជើងសាច់គេដកចោលវាចាស់នេះចាស់ចឹងគេអត់យកទេញ៉ាំអត់កើតងាប់ហើយបងប្អូនអើយដើរឡើងបែកព្រៃវល់អត់ជួបមួយនោះបងប្អូន សត្វស៊ីទៀតមិនដឹងល្អឬមិនល្អខ្ញុំអត់ទាន់បានមើលមានគេមកដកមុនយើងព្រៃនេះយ៉ាងតិចក៏ខ្ញុំមកបានកន្លះធុងអីដែរណាបងប្អូនដល់នេះមកមួយនេះដឹងមិនមកទេបងប្អូនអើយនេះនៅល្អតាបងប្អូនតែគាត់ថាវាអត់ស្អាតវាមានសត្វស៊ីអញ្ចឹងណានេះអានេះហៅតាទីហើយបងប្អូនអានេះព្រោះអីមកនេះបងប្អូននេះសត្វស៊ីឃើញគេចិត្តគេដកអាចាស់ចោលបងប្អូនអញ្ចឹងមិនន័យថាមានគេមកដកមុននឹងយើងតាំងអាព្រៃខាងនោះតាំងអាព្រៃខាងនេះពួកអីខានមកមួយអាទិត្យអីបងប្អូនបើគេមិនមកដកវិញគេក៏ចេះរោផ្សិតញ៉ាំដែរមិនមែនតែយើងណានេះមិនជាល្អហ្មងទេបងប្អូនអើយនេះវារៀងចាស់ដែរអញ្ចឹងឃើញអត់នេះចង់ខូចដែរណាចិត្តរកកន្លែងណាស្អាតស្អាតទេហើយអត់បងប្អូនអើយវាតាកន្លែងល្អហើយមិនសបោយើងចេះទៅយកទៅតែបើថាសបោពេលខ្លះខ្ជិលអត់យកអីប៉ុណ្ណឹងអីនេះបងប្អូនអើយចិត្តចោលអត់ទៅយកតែកន្លែងនេះវាទៅនេះដើមវាទៅបានអត់ល្អហងខ្ញុំសត់ដល់ហើយនេះបងប្អូនអើយជួបពីរតែសង្ស័យទៅចាស់ទេនេះឡើងធំហើយអានេះចាស់មែនតើបងប្អូនមួយចាស់បាត់ហើយនេះមួយនេះអត់ដឹងអាចាស់ឬមិនចាស់នេះពីរមិញបងប្អូនអាទូចមិញចាស់បាត់ហើយអានេះខ្ញុំសង្ស័យទៅចាស់ដែរណានេះវាអត់រឹងណានេះវារៀងផុសចឹងអាផ្សិតនេះហ่าធំដោះលឿនហើយវាក៏ឆាប់ខូចដែរបងប្អូនឃើញអត់នេះចិត្តចង់អស់ហើយគល់នេះនៅខ្ចីអើយមកគេមកដកមុនហើយដល់ពេលជួបតែចាស់ទៀតអូយកុំសត់ពីព្រៃហើយបងប្អូនអើយខាងនោះផងខាងនេះផងអត់បានផ្សិតខានមកមួយអាទិត្យគេមកដកមុនគិតថាវាត្រឹមត្រូវហើយពួកអីភ្លៀងហើយតែភ្លៀងហើយគេគិតថាវាដោះគេមកដកដែរខ្លះមកឃើញស្នាមចាស់កាត់ចោលហើយហើយគេទៅព្រៃនោះទៀតហើយបងប្អូនអើយអស់ហើយព្រៃពេលនេះធ្លាប់មករកបានកន្លះធុងអីដែរតែមកលើកនេះបានពីរហ្នឹងបានតគុលទៀតបងប្អូនស្ដាយតែពេលយើងរកអត់សូវបានយើងយកហើយមើលមកវល់អញ្ចឹងនេះបងប្អូនឃើញនេះអានេះក៏ញ៉ាំកើតដែរតែចាស់អស់ហើយនេះអាផ្សិតនេះវាដោះលឿនណាស់ធំក៏លឿនចាស់ក៏លឿនអូមានមួយទៀតបងប្អូនហើយនេះតែចាស់ដែរឃើញទេជួបសត្វចាស់ហើយនឹងខូចគាត់ថាមានតែបងប្អូនហើយដើរត្រឡប់ទៅរកកង់ហើយទៅមើលព្រៃផ្សេងទៀតមើលមានអត់ថ្ងៃនេះសង្ស័យមិនបានសិតណាស់ណាទេអើយព្រៃធ្លាប់មករកបានកន្លះធុងអីថ្ងៃនេះមកសេរ៉ូប៉ង់តែណាបងប្អូនបានជួប តាចាស់អាខូចហើយនឹងអាចិត្តទៅនោះនៅសល់តែគល់ហើយមួយនេះសង្ស័យខូចដូចគ្នាទៀតបងប្អូនណានេះចាស់អស់ខូចអត់បានផ្សិតទេបងប្អូនអើយទៅព្រៃអាមួយទៀតហើយបើមួយទៀតអត់ហ្នឹងគឺសេរ៉ូប៉ង់តាហ្នឹងអាហ្នឹងអាផ្សិតអាធំធំនេះហើយនេះដើរទៅរកកង់វិញបងប្អូនអត់នេះវាខូចវាអីពេញទៅហ្នឹងមកទឹកអត់មកហើយគេជួបអាខ្ចីខ្ចីគេដកយកទៅអស់បាត់ហើយចឹងមកព្រៃមួយទៀតនៅក្បែរនេះដែរតមួយទៀតអត់ហើយព្រោះអីអានេះព្រៃនេះខ្ញុំចំណាំមករវាមានអាព្រៃមួយទៀតក៏វាមានឡើយដើរចេញទៅរកកង់បងប្អូនជួបទេចិត្តចាស់ចិត្តខូចអត់បានផ្សិតសោះបងប្អូនចាត់ទៅថាអត់សោះទេបានប៉ុណ្ណេះអីថាបានទេឡើយដើរចេញទៅព្រៃមួយទៀតហើយចាំមើលព្រៃមួយទៀតយ៉ាងណាយ៉ាងណីមកចាស់ពេញព្រៃហើយខ្ចីបើជាគេដកយកទៅបាត់ហើយមកទឹកណាត់មកនេះបងប្អូនឃើញនេះសាសនាគេដកនេះអាចាស់នៅនឹងទៅបានផ្សិតទេនេះបងប្អូនអើយដើរចិត្តមកដល់កង់ហើយឃើញពីរនេះដល់ពីរនេះហ៎នេះបងប្អូនហើយអត់នេះនេះនៅរឹងខ្លះដែរអានេះចិត្តមាត់ផ្លូវហើយបងប្អូននេះពីរនេះឆ្លោះនេះបងប្អូនធំនៅញ៉ាំបានណានេះបងប្អូនតែបើថាឲ្យខ្ចីមិនជាខ្ចីណាស់ណាញ៉ាំបានអាសត្វនេះវាចូលស៊ីដែរហ្នឹងមិនជាខ្ចីមែនទេបងប្អូនតែញ៉ាំបានខ្ញុំចិត្តយកអាផ្នែកដែលមិនទៅល្អចេញអញ្ចឹងណាហើយអា Snow spot ដូចស្នោនេះបើវានៅខ្ចីគឺយើងញ៉ាំបានដែរបងប្អូនតែបើថាវារៀងចំណាស់ប៉ុណ្ណេះហើយយើងចិត្តចោលទៅវិញហ៎បងប្អូនចិត្តចោះចិត្តឡើងចង់អស់បាត់ហើយកំសត់ក្រមកពេកអត់ដឹងពុះវាយ៉ាងម៉េចនេះបងប្អូនអានេះនៅល្អក្រនបងប្អូនអើយមកប៉ុណ្្នឹងឯងនេះគ្រាន់បើជាងអត់ដែរនេះបើសិនមកខ្ញុំជួបអាល្អល្អប៉ុណ្្នឹងឯងពេលខ្លះខ្ញុំអត់យកឯងតែអានេះក៏មកដោយថាខាតជើងស្ដាយជើងយើងខំចូលព្រៃអញ្ចឹងណាពីញ៉ាំនៅញ៉ាំបានអញ្ចឹងយកទៅចាំមើលព្រៃមួយទៀតបងប្អូនបានអត់មើលទៅបងប្អូនអើយអាព្រៃទី1ទី2ចូលនោះវាមានតែចាស់ហើយនឹងគេបច្ចេកគេដកមុនយើងអញ្ចឹងខ្ញុំខានមកអាទិត្យទៅ ហើយនេះខ្ញុំមកជួបបងប្អូនព្រៃមួយទៀតទី3នេះណាប៉ុន្តែចាស់ទៀតហើយសត្វនេះវាលឿនណាស់បងប្អូនអើយតែខានមកប្រហែលថ្ងៃត្រូវភ្លៀងហ្នឹងនិយាយពីវាដោះលឿនហ្មងណានេះហើយវាឆាប់ខូចនេះបងប្អូនអើយស្ដាយមើលហ្នឹងដូចជាចង់ខូចទៀតបាត់ហើយមើលអូនអើយធំធំខូចមែនវាត្រូវទឹកហើយវាត្រូវនេះហ៎នៅតកុលពុលខូចអស់បងប្អូនហើយនេះហើយហែនេះកំសត់ណាស់ដោយសារវាត្រូវទឹកភ្លៀងមួយអាទិត្យនេះភ្លៀងឡើង4ថ្ងៃអីជាប់គ្នាហើយមេឃវាអ៊ូអ៊ូដូចខែភ្ជុំហ្មងអញ្ចឹងទៅអាសិតនេះវាឆាប់ធំហើយដល់ពេលឆាប់ធំយើងអត់មកដកខូចលឿនណាស់មានតកៅអីស៊ីអីចឹងទៅអត់ល្អទេបងប្អូនអើយថ្ងៃហ្នឹងបើមកលឿនជាងហ្នឹងអត់អីទេបានផ្សិតញ៉ាំបានច្រើនគួរសមណាមិនជួបឯណាជួបតែវាចាស់ខូចហើយប្រាប់ឲ្យគេដកមុនយើងអញ្ចឹងទៅព្រៃនេះក៏ធំដែរបងប្អូនតែវានៅជាប់ផ្លូវធំយើងស្រួលចំណាំដែរតែយើងដើររៀងវែងតិចតួចអញ្ចឹងយើងស្ដាប់អាស្នូឡានគេបើកអញ្ចឹងទៅយើងដើរមកតាមរសៀតាមអាស្នូឡានទៅថឹកអីហ្នឹងទៅយើងរកផ្លូវចេញមកវិញបានលឿនតែបើព្រៃខ្លះអត់មានជាប់អាផ្លូវធំអីអញ្ចឹងទេយើងដើរតែប្រយ័ត្នអាព្រៃនេះបើថាឲ្យសបោអាផ្សិតធំនឹងច្រើនខ្ញុំគិតថាជាមិនជាណាស់ណាទេមកនិយាយរួមមកយើងដកញ៉ាំបានណាថាឲ្យសបោដកទាំងធុងអីអត់ទេដើររោដែរបងប្អូនមិនមែនដើររោទេវានៅក្រាន់បងប្អូនគោះទៅនេះអូអានេះនៅខ្ចីក្រាន់បងប្អូនអើយនេះមកព្រៃនេះបានជួបអាខ្ចីនេះវីដេអូខ្ញុំអត់ច្បាស់ទេបងប្អូនអើយមេឃវារោភ្លៀងងឹតហើយយើងនៅក្នុងព្រៃដើមឈើវាក្រាស់ហ្មងនេះអានេះនៅខ្ចីបងប្អូនអើយនេះបានខ្ចីមួយហើយអូនេះបងប្អូនអើយខ្ចីមួយហើយអើយស្មានតែអត់ទេណានេះបងប្អូនអើយស្មានតែអត់ហើយបានខ្ចីមួយដែរអើយសំណាងអពីព្រៃហើយជួបតែអាខូចហើយនឹងអត់មាននេះបានមួយរកទៀតយើងខ្ញុំសត់ណាស់បងប្អូនអើយដើរព្រៃឯនេះហ៎ដល់ពេលអត់មានផ្សិតចេះបងប្អូនអើយវីដេអូមកនិយាយរហូតដើរនិយាយបើថាពេលណាយើងជួបផ្សិតច្រើនអញ្ចឹងយើងឥឡូវវក់វីនឹងផ្សិតអត់សូវខ្វល់នឹងនិយាយទេដកបានឡារវល់មើលនេះមើលនោះល្អចិត្តនេះចិត្តនោះមកអត់និយាយដល់ពេលនេះអត់មានសិទ្ធបាននិយាយតិចបងប្អូនតិចទៀតហ្នឹងតកកសក្បោះ បើព្រៃនេះបានជួបច្រើនទៅក្រាន់បានផ្សិតច្រើនថាអត់ថ្ងៃហ្នឹងប៉ុណ្ណឹងឯងអូនោះមួយទៀតអត់បងប្អូនអើយធំតែសង្ស័យវាចាស់ទេចាស់បាត់ហើយនេះចាស់បាត់ហើយបងប្អូនអើយចាស់ចាស់ចាស់អើយណាចាស់លឿននោះលឿនព្រៃមិនមែនតែមួយប្រភេទពីរបីប្រភេទសត្វដែលខ្ញុំនិយាយណាបងប្អូនច្រើនណាស់មកជួបណាប៉ុន្តែយើងអត់ស្គាល់យើងមិនហ៊ានដកញ៉ាំខ្ញុំមកខ្ញុំរកតែប្រភេទសត្វដែលខ្ញុំស្គាល់ហ្នឹងយើងខ្លាចពុលងាប់ដែរជួនកាលអាផ្សិតដែលយើងស្គាល់ហ្នឹងហើយគឺយើងមើលហើយមើលទៀតអាហ្នឹងមិនមែនអាហ្នឹងមិនមែនខ្លាចវាមិនមែនដែរនេះបងប្អូនចាស់ទៀតបាត់ហើយអាដើព្រៃនេះកំណត់ទិសប្រហែលទេបងប្អូនព្រៃនេះបងប្អូនកំណត់ទិសប្រហែលទេជួនកាលនេះដើរពីជើងចេញត្បូងដើរពីត្បូងចេញលិចតែគាត់ថាធ្វើម៉េចយើងត្រូវតែស្គាល់ព្រៃហ្នឹងដែរមុននឹងយើងចូលមិននឹងចេះតែដើរអត់ស្គាល់ទិសតំបន់ហ្នឹងវែងងាប់បើថាព្រៃណាយើងអត់សូវស្គាល់ច្បាស់ទេយើងកុំចូលជ្រៅយើងចូលមុំចេញមកវិញមកប្រយ័ត្នប្រយែងខ្លះទៅជួនកាលអាព្រៃដែលយើងស្គាល់ច្បាស់ហើយដើរជួនកាលនៅយើងវាក់អើដែរមីងមៀងដែរទ្រាំតែយើងរកផ្លូវចេញមកទៅសបោទៅបងប្អូនអើយធុងថ្ងៃនេះកំសត់ធុងបានប៉ុណ្្នឹងឯងឲ្យបងប្អូនមើលតិចមើលនេះកុំសត់ណាបងប្អូនអើយចូលព្រៃថ្ងៃនេះធំបងប្អូនហើយមិនប្រកាសថាយើងដើរមករកបានផ្សិតរហូតទេចាស់បាត់ហើយហ៎ប៉ុណ្ណាណៃហើយតែឃើញប៉ុណ្ណឹងអីមិនសូវសង្ឃឹមតែខ្ចីទេហើយវាត្រូវទឹកភ្លៀងអញ្ចឹងផងលះខូចវាត្រូវជាប់ប្រចាំបើវាត្រូវហើយវារៀងមួយថ្ងៃអីចឹងទៅនេះមានណា3-4ថ្ងៃជាប់គ្នាហើយបងប្អូនអើយធំក៏លឿនអាវាបឺតចិត្តទឹកទៅអាតកៅចូលស៊ីក៏លឿនហើយប៉ះយើងខ្លានមកអាដិតទៀតមកទឹកដាច់ប៉ិតណែខ្ញុំដើរពីដើមទុកកង់នៅដើមនោះដើរធ្លាដល់ណាដល់ណីនេះចេញទៅវិញផ្សេងអត់ទៅបោទេដើរមកហត់មកពីម៉ោង10ជាង10:40នាទីឥឡូវម៉ោង2:10ហើយបងប្អូនបានផ្សិតប៉ុណ្្នឹងហើយហើយខ្ញុំគិតថាវាប្រហែលជាមានទៀតទេដើរមើលឡើងមកគួសមណាស់ហើយប្រហែលជាអត់បន្តរោទៀតទេបងប្អូនហើយហើយ ជិះកង់ដើរលេងដើររមើលព្រៃផ្សេងផ្សេងទៀតណាបើសិនណាជាតំណមានផ្សិតក៏ចូលមើលទៅបើអត់ទេក៏ជិះកង់ដើរលេងតបានញ៉ាំបាយផងយកបាយមកដែរជាងទៅជ្រុកបងប្អូនឡើងតែញ៉ាំនៅណាណីឯងចាំមើលសិនទៀងក្លៀនតិចជួយដែរហើយនេះអត់ល្អបានល្អមួយសំដងមកអីបានកន្លះធុងតែយើងមករៀងហួសពេលវាចាស់អស់ហើយក៏មានអ្នកដកមុនយើងខ្លះចឹងណាបងប្អូនឃើញខ្ញុំដើរក៏ដឹងថាខ្ញុំដើររៀងឆ្ងាយរៀងច្រើនណាស់ព្រៃព្រោះអីស្ដាប់តាមដង្ហើមដករៀងតហក់រៀងហត់ព្រៃនេះក្រៅពីអាផ្សិតធំនេះអត់មានផ្សិតអីផ្សេងទៀតមានតែផ្សិតធំហ្នឹងអាតបនេះដើរទៅរកកង់វិញបងប្អូនជិះដើរលេងម្ដងគិតថាវាអត់មានដោះអីទៀតទេទោះបីព្យាយាមរត់ទេក៏វាអត់មានដែរខ្ញុំជិះដើរលេងបងប្អូនហើយមកព្រៃនេះធំមកបងប្អូនអើយខ្ញុំមិនហ៊ានចូលទៅជ្រៅទេខាងវែងធំមែនតើហ្មងមើលទៅខ្ញុំចូលតែរយៈឥឡូវដើរចេញមកវិញឯងព្រៃនេះបើទៅជ្រៅតំណមានផ្សិតមានអីដែរតែខ្ញុំក៏ហ៊ានទៅទេធំពេកហើយដល់ពេលដើរទៅជ្រៅមិនមែនវែងទៅមានថ្នល់មានអីណាកាន់តែជ្រៅទៅហ្មងចឹងអត់ទេបកក្រោយដើរមកស្ថានភាពដែរបងប្អូនបើថាអមថាព្រៃហ្នឹងមានផ្លូវជុំវិញមកកវត្តហ្នឹងអានេះយើងអាចដើរទៅវាអាចចេញទៅថ្នល់មួយទៀតអីហើយនេះមើលទៅអត់មានផងបងប្អូនមានតែមួយខាងខាងនេះហើយអាខាងចូលទៅជ្រៅនោះជ្រៅទៅធំហ្មងអញ្ចឹងមកវិញហើយបងប្អូនអើយអត់ប្រថុយជាមួយឯងអត់ដែរស្គាល់ហ្មងក៏ជិះមកលេងនេះចឹងបងប្អូនពេលខ្លះយើងមកព្រៃឃើញព្រៃតំណងតែយើងអត់ហ៊ានដើរវិញវាធំពេកចឹងត្រឹមមើលបានហើយដាក់បកក្រោយវិញអត់ហ៊ានចូលទេអ្នកឯងអីធំពេកអូនចាស់ទេដែរណាប៉ុណ្ណាណៃហើយទៅចាស់បងប្អូនអើយព្រៃនេះវាធំពេកខ្ញុំមានហ៊ានដើរទៅជ្រៅទេខ្ញុំកវ៉ែអាមាត់ផ្លូវនេះទៅរួមមើលផ្សិតខ្លាចមានឥឡូវមានអាតាផ្ទះជួបទី3មានធំមានតូចដើរមកខាងនេះបន្តិចរួចចាំដល់ទៅដកវាវិញហៅមកព្រៃនេះអត់ហ៊ានដើរបងប្អូនមកលើកទី1ទៀតណាព្រៃនេះសងខាងផ្លូវធំទាំងអស់ខ្ញុំដើរមើលទៅតែបន្តិចហ្នឹងខ្ញុំមើលទៅដូចមិនសូវស្រួលខ្ញុំដើរបកវិញនេះខ្ចីដល់ហើយបងប្អូនអើយនេះដល់កបងប្អូនឡើងតលុកតលុនមើលខ្ចីលហួអូល្អដល់កបងប្អូនអើយនេះតែធំនេះខ្ញុំសង្ស័យវាខូចតែនេះតូចនេះមួយទៀតនេះតែសត្វនេះវាស៊ីបងប្អូនហើយអត់នេះធំណាស់ ព្រៃនេះវាធំពេកបងប្អូនអើយតំណងយ៉ាងណាក៏អត់ហ៊ានដើរឆ្មល់ទៅមុខដែរដាំវែងវែងហើយព្រៃនេះអត់មានព្រៃដូចរដងខ្ញុំទៅអីមានផ្លូវកវ៉ាត់កវែងជុំវិញអីនេះអត់ទេបើហាត់ទៅជ្រៅហើយគឺអិនហើយបងប្អូនអើយនេះដើរមកមាត់ផ្លូវវិញអាធំនេះខ្ញុំសង្ស័យតែខូចទេបងប្អូនឃើញឯធំប៉ុណ្ណាណីហ្មងនេះឃើញអត់ខ្ញុំចិត្តឲ្យបងប្អូនមើលថាខូចវាតែកៅតែធំបងប្អូនអើយតកៅស៊ីអស់ហើយមកទូចនេះដោយសារវាភ្លៀងជាប់ពេកបើសិនណាវាភ្លៀងអត់ជាប់ខ្ញុំគិតថាវាអត់មានតកៅមានអីទេនេះមួយទៀតបងប្អូនហាសត្វនេះវាមកស៊ីផ្សិតហ្នឹងហ្មងនេះហើយវាខ្ចីតែវានៅមានតកៅដោយសារវាភ្លៀងជាប់ញឹកពេកបានពីរខ្ញុំដើរតាគៀននេះទៀតឯងខ្ញុំគិតថាវាមានទៀតហើយមកទៅអាសត្វតាពីសនេះនៅប្លុកនេះតែជ្រៅខ្ញុំមកដើរទៅឯងទៅខាងនោះខ្ញុំមកទៅឯងនៅជាប់មាត់ផ្លូវនេះឯងព្រៃនៅខាងនេះធំបងប្អូនអើយអាខាងនេះក៏ធំអាខាងនោះផ្លូវក៏ធំតែខាងនេះមើលទៅវាតំណងដើរជាងអាខាងនោះអាខាងនោះខ្ញុំមើលទៅខ្ញុំរឿងអញើតធំពេកចានេះវាមានផ្លូវនោះផ្លូវទូកទៅខាងនោះផ្លូវអីតំណងថាយើងដើរតំណងបន្តិចអត់សបផ្សិតទេបងប្អូនអើយធំតែព្រៃសបតាដើមនេះ cranberry ម៉ាន់ស៊ីកាហ្នឹងសុំទោសបងប្អូនខ្ញុំនិយាយភាសាកង់ឡង់ blueberry ឡើយខ្ញុំដើរមើលអាផ្សិតតាទីហ្នឹងខ្លាចវាមានទៀតហ៎តែមិនដឹងថាមានឬក៏អត់មើលទៅសាច់ព្រៃវាតំណងមានអាផ្សិតតាទីធំហ្នឹងតែដើរដូចអត់ជួបខាងនេះចាបងប្អូនព្រៃធំមិនប្រកាសថាមានផ្សិតទេពេលខ្លះចាញ់អាព្រៃតូចៗដែលយើងស្គាល់អានេះខ្ញុំអត់ដែលមកសោះលើកទី1ឯងឆ្ងាយជិះចង់ចូលចិត្ត30នាទីឯងមកដល់កង់ខាងនេះដើរមិនតបានជួបមួយផងអូមួយបងប្អូនអើយតែសត្វស៊ីអស់ហើយបុកឃើញអត់នេះឲ្យតែខ្ញុំចំណាំថានេះមានអាពស់សនេះអាផ្សិតធំតាទីហ្នឹងមានដែរតែបើថាអត់មានអាស្មៅសហ្នឹងទេអត់មានអាផ្សិតធំតាទីហ្នឹងតែឥឡូវចូលមករត់ឃើញផងតបានមួយហ្នឹងអានេះមួយមិនស្អុយតែអាព្រៃខាងនេះចូលដើរជាងខាងនោះមានផ្លូវតូចអបចេះអាខាងនោះមិនខ្ញុំដើរខ្ញុំស្រាវដើរបកក្រោយមកវិញណាណែបងប្អូន3 4ព្រៃឯនេះបានប៉ុណ្្នឹងឯងទោះបីបានច្រើនឬតិចក៏វាមិនអីដែរបានថតវីដេអូឲ្យបងប្អូនមើលដែរទេសភាពព្រៃនៅក្នុងប្រទេសហ្វាំងឡង់សិតតែព្រៃបងប្អូនអើយសូម្បីអាកាន់តារីលេសក៏អត់មានអត់ហ្មងព្រៃតំណងមានតែអត់មាន ទៅមានអាផ្សិតអីផ្សេងផ្សេងមិនដែលស្គាល់ណាគេទៅហ៊ានដកញ៉ាំពុលថ្ងៃនេះរោផ្សិតប្រហែលទេបងប្អូនអើយជីកង់ដល់លេងដល់ណាដល់ណីឯងខ្ញុំចង់ជិះទៅរមើបឹងឃើញបឹងធំបងប្អូនអើយព្រៃវាធំវាក្រាស់អត់ស្គាល់អត់ហ៊ានដើរតែព្រៃចាប់ផ្លូវហ្នឹងហើយជាបងប្អូនណាមេឈិតឆតឈិតឆតសិតម៉ានសម្បូរប្រភេទឡានកលនូឡានផ្ទះឡានអីហើយសរសៃរមណីយដ្ឋានអីគេទៅដឹងសំទោសផងបងប្អូនហើយបឹងណាបានថតឲ្យទេអាហ្នឹងបឹងសេរីដូចជាកន្លែងគេសម្រាប់ឲ្យគេជួលគេមកដូចមានកង់មានអីចឹងទៅគេមកលំហែចឹងបងប្អូនយើងអាចចូលទៅឬក៏ថតអីបានទេតែខ្ញុំមកសួរគាត់អ្នកគ្រប់គ្រងនៅហ្នឹងទៅខ្ញុំថាខ្ញុំអត់ដឹងអីចឹងណាខ្ញុំគាត់ថាអត់អីទេយើងអត់ដឹងមានអីជាធម្មតាយើងគិតថាពេលខ្លះវាយើងអាចចូលបានចូលអីចឹងព្រោះអីវាលក្ខណៈដូចថាព្រៃបឹងធម្មជាតិតែខ្ញុំថាក៏មានកន្លែងគេដែរចឹងដល់ពេលខ្ញុំមកនេះកន្លែងគេបើបឹងផ្សេងទៀតខ្ញុំទៅនោះអត់មានចឹងបងប្អូនអាចថតបានអាចអីបានហើយបឹងនេះចាប់គ្នាណាហ្នឹងបងប្អូនអញ្ចឹងត្រឡប់មកវិញសម្រាប់ថាបងប្អូនអត់បានឃើញបឹងនឹងទេថតក៏អត់បានថតដែរចឹងបងប្អូនប្រទេសដែលគេគ្រប់ច្បាប់គេមានកន្លែងណាកន្លែងឯកជនកន្លែងណាកន្លែងសាធារណៈកន្លែងណាដែលយើងអាចថតបានកន្លែងណាយើងអាចថតមិនបានវាមិនអាចសេរីទេខ្ញុំចុះមកមើលព្រៃនេះតែបន្តិចទៀតទេខ្ញុំទៅផ្ទះហើយបងប្អូនខ្ញុំអត់នៅយូរទេមិនដឹងថាមានសត្វឬអត់ក៏អត់ដឹងហើយបើទោះបីមានឬមិនមានខ្ញុំទៅផ្ទះវិញហើយអញ្ចឹងវីដេអូរបស់ខ្ញុំក៏ទៅចាប់តាមនឹងអញ្ចឹងបានវែងឆ្ងាយតទៅទៀតដែរព្រោះអីដើរច្រើនអស់កម្លាំងហើយព្រៃអត់សូវស្គាល់និយាយរួមខ្ញុំក៏អត់ហ៊ានចូលដែរដើរតែព្រៃនេះបន្តិចបើអត់មានទេខ្ញុំទៅវិញអូនៅនេះមានស៊ុបពីឡោះបងប្អូនអើយស៊ុបពីឡោះអូល្អណាស់បងប្អូនអើយស៊ុបពីឡុងចង់បានដកស៊ុបពីឡោះហើយបងប្អូនអើយព្រៃស៊ុបពីឡោះល្អនេះបងប្អូនអើយអូខ្ញុំជន់បងប្អូនអើយនេះស៊ុបពីឡោះបងប្អូនអើយតែព្រៃវាមានណាបងប្អូនព្រៃខ្លះអត់មានទេខ្ញុំមករកតាត់នេះថ្ងៃនេះតែអត់បានតាត់នេះបងប្អូនបានស៊ុបពីឡោះហើយនេះដកស៊ុបពីឡោះអញ្ចឹងព្រៃនេះឆ្ងាយបងប្អូនណាជីហត់នេះល្អដល់បងប្អូនអើយ នេះអត់បានបេះត្រឹមត្រូវទេបងប្អូនអើយសម្អាតអីតាមតាណាសិនណាខ្ញុំស្អាតអីបដៃខ្ញុំប្រើមួយខាងខ្ញុំប្រើអាទូរស័ព្ទកាន់មិនមែនដូចមានអានេះណាបងប្អូនអាកាមេរ៉ាចាប់ដាក់លើក្បាលលើខ្លួនអីដើម្បីស្រួលថតណាបងប្អូនអើយមើលសុបពីលោះឲ្យវាដោះហ៎អូល្អដល់កបងប្អូននេះធំធំទៀតបងប្អូនអើយព្រៃខ្លះគឺតំណងមានអាផ្សិតពីលោះហ្មងព្រៃខ្លះមានតែតបទីឬក៏មានអីផ្សេងអញ្ចឹងទៅតែខ្ញុំអត់តាន់ស្គាល់ព្រៃនេះច្បាស់ខ្ញុំក៏អត់ទៅតាន់ហ៊ានដើររៀងជ្រៅជ្រៅដែរបងប្អូនអើយយើងដើរកវ៉ែលកវ៉ែលហ្នឹងណានេះមកកញ្ចប់មិញបងប្អូនអើយល្អហួសពងជួបទៀតដែរបងប្អូនព្រៃតែមានតែថាយើងដើរតាមជួបនេះមិនច្រើននៅសុបពីលុកទេណាបងប្អូនអាតាត់នេះនៅពីក្រោមព្រៃនេះសបោដើម blueberry បងប្អូនអើយឡើងធំខ្ញុំដើរចូលជ្រៅតែមកតិចទៀតទេខ្ញុំបកទៅវិញហើយពួកអីមេឃអាកាសធាតុវាស្ទុំហើយពិបាកដើរព្រៃហើយព្រៃខ្ញុំអត់សូវស្គាល់ច្បាស់ផងបានជួបមិញមកកដប់ហ្នឹងគិតថាមានទៀតខំដើរចូលមកមើលទៅអត់តជួបទៀតហងណានេះអាព្រៃដែលយើងអត់ស្គាល់យើងអត់ចំណាំអត់ដឹងនៅកន្លែងណាមានផ្សិតកន្លែងណាមានអញ្ចឹងយើងចេះតែដើរប៉ាត់ណាប៉ាត់ណីក៏វាមិនកើតហើយព្រៃវាធំព្រៃនេះវាតំណងមានតែអត់ឃើញទេបងប្អូនដែរក៏អត់ដឹងថាសបោដើម blueberry ដើមអែបគៀនហ្នឹងណាហ្នឹងហើយបងប្អូនឥឡូវសម្រាប់ឈប់ដកឲ្យបងប្អូនព្រោះអីអាមកកដប់នេះខ្ញុំចោះមកខ្ញុំឃើញជួបអាផ្សិតសុបពីលោះដកបានមកគួសមដែរហើយខ្ញុំខំដើរទៅជ្រៅព្រៃជ្រៅនោះឆ្វេងស្ដាំអត់មានឥឡូវដើរបកមកវិញហើយបងប្អូនអើយហើយព្រៃដែលខ្ញុំអត់សូវស្គាល់ផងខ្ញុំអត់សូវហ៊ានដើរជ្រៅជ្រៅទេព្រៃណាដែលខ្ញុំស្គាល់បានខ្ញុំហ៊ានដើររឿងជ្រៅជ្រៅហើយព្រៃនេះមកឡើងឆ្ងាយជីកង់ឡើងកន្លះម៉ោងហើយនោះជ្រៅណាបងប្អូនដើរទៅឲ្យធំមិនទូចទេណាចឹងបើខ្ញុំអត់ស្គាល់អត់ច្បាស់ក៏ខ្ញុំអត់ដើរដែរហើយឥឡូវនេះខ្ញុំឈប់ហើយឈប់រោហើយព្រោះអីជួបតែមកកដប់ហ្នឹងវាអត់មានផ្សេងក្រៅពីនឹងផងអញ្ចឹងបងប្អូនព្រៃធំតែយើងអត់ស្គាល់ព្រៃអត់ស្គាល់កន្លែងវាដោះក៏ពិបាករោដែរអត់បានផ្សិតអានេះចៃដនហើយចុះមកជួប ចាត់ទុកថាវាសំណាងដែរមិនមែនអត់សោះបានផ្សិតខ្លះដែរហើយយើងចង់រកផ្សិតបានច្រើនបានអីលុះត្រាតែយើងមើលព្រៃមើលអីហើយយើងដើររោវាមួយលើកពីរលើកអញ្ចឹងយើងចំណាំហើយកន្លែងណាមានកន្លែងណាអត់អញ្ចឹងណាបើអាព្រៃនេះមកឃើញតែមកកដប់ទេមិនដឹងថាអាជ្រៅទៅទៀតនោះមានឬក៏អត់ទេបើអាព្រៃខ្ញុំឈប់ដំបងនោះគាត់ធំណាស់បងប្អូនតែខ្ញុំអត់ហ៊ានបន្ថយចូលទេខ្ញុំអត់ស្គាល់អញ្ចឹងខ្ញុំសុកចិត្តអត់ចូលហើយខ្ញុំដើរតែអែបមកផ្លូវឯងបើថាមានខ្ញុំដកបើថាអត់ខ្ញុំអត់ទៅទេបងប្អូនអើយខ្ញុំមើលទៅវាធំហ្មងមិនមែនធំដែលថាយើងអាចថាមើលស្ថានភាពគ្រប់គ្រងស្ថានភាពបានណាខ្ញុំមើលទៅថាมันអាចខ្ញុំអត់បន្តដើរទៅទៀតទេព្រៃបងប្អូនតែយើងចូលហើយតែយើងជក់ដើរយើងអត់គិតថារោផ្លូវរោអីឬក៏អីទេចុះទៅជ្រៅទៅបើថាព្រៃធំនៅនឹងឯងវែងដោយអញ្ចឹងខ្ញុំអត់ស្គាល់ខ្ញុំអត់បន្ថយយើងស្គាល់ច្បាស់ចាំយើងបន្ថយដល់អាព្រៃកន្លងមកដែលខ្ញុំដាក់ចូល YouTube Channel មុនហ្នឹងអាហ្នឹងព្រៃហ្នឹងដល់ខ្ញុំស្គាល់ច្បាស់ហើយរឿងដើររឿងអីខ្ញុំអត់សូវខ្លាចម៉ានេះតែនេះអាព្រៃលើកនេះមកហើយមើលទៅធំណាស់បងប្អូនអើយហើយទៅចូលទៅដូចគ្នាទាំងអស់អញ្ចឹងមានណាដើរបកក្រោយវិញអត់ទៅមុខទេនេះបងប្អូនមកកន្លែងដែលហ្នឹងរកបានទៀតមិញវាបន្លាំនឹងស្លឹកឈើងាប់វាដូចហ្មងអញ្ចឹងយើងមើលអត់ដឹងទេផ្សិតអាផ្សិតសុបពីលោះនេះតើតែយើងព្យាយាមបន្តិចស្រឡឹងបន្តិចបានឃើញផ្សិតហ្នឹងនេះបងប្អូនអើយបើថាឲ្យចំណេញមិនចំណេញទេមួយថ្ងៃហើយជិះឡើងឆ្ងាយដើររោឡើងបែកទីពេញព្រៃជួបតែមកកដប់នេះបានប៉ុណ្ណឹងអាសួរឲ្យច្រើនអត់ច្រើនទេបងប្អូនតែយ៉ាងណាក៏បានវីដេអូថតឲ្យបងប្អូនទស្សនាមើលលេងណាឥឡូវខ្ញុំសូមបញ្ចប់វីដេអូរបស់ខ្ញុំហើយបងប្អូនអើយរៀបរាប់ត្រឡប់ទៅផ្ទះវិញជិះកង់ទៅប្រហែលជាកន្លះម៉ោងអីទៀតបានដល់ផ្ទះហ៎អញ្ចឹងខ្ញុំសូមអរគុណបងប្អូនធំសម្រាប់ការទស្សនាតាមដានវីដេអូរបស់ខ្ញុំនៅក្នុងYouTube Channel របស់ខ្ញុំណាហើយសូមទោសផងដែលអត់សូវមានវីដេអូអីផុសឲ្យចប់ឡប់អានេះសិតតែខ្ញុំឆ្លៀតទេបងប្អូនបើខ្ញុំអត់ឆ្លៀតអត់មានវីដេអូទេចប់រៀនផងចប់មើលកូនតូចផងហើយយើងមកណាមកដើរព្រៃទៀតតែអ្វីដែលយើងចូលចិត្តអាដើរព្រៃនេះខ្ញុំចូលចិត្តហើយស្ដាយអញ្ចឹងទៅខ្ញុំក៏ចេះតែព្យាយាមថតវីដេអូឲ្យបងប្អូនបានទស្សនាដែរទៅបើថាតាមជីវភាពរាល់ថ្ងៃរវល់ណាស់បងប្អូនអើយមិនរវល់លេងទេរវល់មែនតើណាចង់រីករាយថ្ងៃចុងសប្តាហ៍បងប្អូនសុខសប្បាយទាំងអស់គ្នាជម្រាបលាបាយបាយ។